សួស្តីបងប្អូនអឺនៅបងប្អូនថ្ងៃហ្នឹងមកនិយាយបន្តិចតាក់ទងមួយម៉ូតូមួយទឹកមួយទឹកបងប្អូនដូចមានបងដោយសារមានបងប្អូនច្រើនគាត់តាក់ទងមកសួរថាម៉ូតូនៅហាងរបស់យើងមានតម្លៃប្រមាណហើយបងចាប់ពីប្រមាណ20ដុល្លារហ្នឹងម៉ូតូម៉ាកអីគេខ្លះចឹងណាបងប្អូនអឹមជាក់ស្ដែងនៅក្នុងហាងរបស់យើងដោយតែក្រុមការងាររបស់យើងបានថតបង្ហាញជូនបងប្អូនរាល់ថ្ងៃបងប្អូនអត់ដែលខានទេគឺម៉ូតូមួយទឹកមួយទឹកហ្នឹងគឺមានច្រើនគ្រឿងរាប់រយគ្រឿងបងប្អូនជាទូទៅហ្នឹងតម្លៃចាប់ពី300ជាងឡើងទៅតម្លៃទិញដាច់ទេបងប្អូនហើយសម្រាប់ការបង់រំលោះហ្នឹងគឺបង់ចាប់ពី20ដុល្លារឡើងទៅបងប្អូនតាមប្រភេទម៉ូតូអញ្ចឹងណានិយាយទៅតម្លៃធូរធូរទេបងប្អូនហើយគឺយើងមានរាប់រយគ្រឿងទាំងអស់បងប្អូនម៉ូតូម៉ាកអីឆ្នាំអីសេរីអីអូតូដាក់លេខក៏មាននិយាយទៅគឺមានច្រើនរាប់រយគ្រឿងហើយជាពិសេសហ្នឹងគឺឥឡូវហ្នឹងគឺយើងអឺចង់ជម្រាបជូនបងប្អូនថាតម្លៃគឺល្អខ្លាំងណាបងប្អូនដោយសារឥឡូវម៉ូតូនៅក្នុងហាងរបស់យើងគឺច្រើនរាប់រយគ្រឿងដល់ពេលអញ្ចឹងម៉ូតូវាមានម៉ូតូខ្លះដែលយើងអត់ទាន់រៀបចំអីចឹងណាអញ្ចឹងតម្លៃគឺល្អគឺយើងធានាតម្លៃល្អមានការធានាទៅលើគុណភាពទៅលើឯកសារអីត្រឹមត្រូវជូនបងប្អូនណាជាពិសេសនឹងទៀតបងប្អូនសម្រាប់ការបង់រំលោះហ្នឹងគឺចាប់ពី20ដុល្លារឡើងទៅទេបងប្អូនគឺធូរថ្លៃខ្លាំងមែនតើបងប្អូន20ដុល្លារឡើងទៅរំលោះសុទ្ធបងប្អូនគឺល្អខ្លាំងមែនតើអញ្ចឹងសម្រាប់បងប្អូនដែលគាត់អត់សូវមានថវិកាអីទិញដាច់អីអញ្ចឹងណាបងប្អូនអាចទៅការតំណតំណងមកហាងលយលយយើងបានហើយក៏មានបងប្អូនមួយចំនួនហ្នឹងគាត់ chat សួរច្រើនខ្លាំងមែនតើបងប្អូនគឺគាត់ស្វាត់ chat សួរថា300ជាងហ្នឹងម៉ូតូប្រភេទអីមកអីអីចឹងណាបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលចង់បានព័ត៌មានលម្អិតអីបងប្អូនអាចតំណតំណងចូលតាម chat ឬក៏តាម Telegram ក្រុមការងារយើងនឹងឆ្លើយតបជូនបងប្អូននិងជម្រាបជូននៅព័ត៌មានលម្អិតជូនបងប្អូនណា។